រៀបសួរលោកស្រីលោកយាយលោកតាបងប្អូនដែលកំពុងស្ដាប់ជាមួយវិទ្យុផាសុកភាព 89.70 មេហ្គាហឺតនៅទូទាំងប្រទេសបាទនៅវេលាថ្មីនេះអស់លោកស្រីលោកយាយលោកតាបងប្អូនតែងតែបានស្ដាប់ជាមួយនឹងកម្មវិធីសុខភាពដើម្បីបានស្វែងយល់អំពីគ្រប់បញ្ហាដែលកើតឡើងនៅក្នុងរាងកាយតាំងពីចុងសក់រហូតដល់ចុងជើងដើម្បីធ្វើម៉េចឲ្យយើងមានសុខភាពរាងកាយនឹងប្រសើរឡើងព្រោះការមានសុខភាពរាងកាយនឹងប្រសើរឡើងវាដូចជាមានទ្រព្យកំណប់នៅក្នុងផ្ទះអញ្ចឹងព្រោះនៅពេលណាដែលយើងមានបញ្ហាសុខភាពហើយយើងឈឺហើយណាបាទយើងចាប់ផ្ដើមលងងឹតឥឡូវហ្នឹងកាលណាមនុស្សឈឺគឺចាប់ផ្ដើមលងងឹតគេនិយាយមិនក៏ឈឺដែរព្រោះមូលហេតុដែលយើងនៅពេលណាដែលយើងឈឺយើងលងងឹតដោយសារតែយើងខ្លាចស្លាប់ណាយើងខ្លាចបាត់បង់ណាយើងខ្លាចបាត់បង់ជីវិតនៅលើលោកនេះទៅអញ្ចឹងគេនិយាយអីក៏យើងស្ដាប់ដែរយើងទទួលយកទាំងអស់ហេតុផលដែលយើងទទួលយកវាមានចេះព្រោះនៅលើលោកនេះវាមានហេតុចៃដន្យអាចកើតឡើងទោះបីជាមួយក្នុងចំណោមមួយលានក៏វានៅតែអាចកើតឡើងដែរអញ្ចឹងហើយបានមនុស្សមានជំនឿដោយជួងការគាត់ភ្លេចអំពីការវិភាគទៅលើហេតុនិងផលឲ្យបានច្បាស់លាស់ប៉ុន្តែជួនកាលណាអាហេតុផលហ្នឹងវាចាញ់អរួចដែរវាចាញ់អរួចដែរព្រោះពេលខ្លះហ្នឹងឈឺហ្នឹងវាអត់ហេតុផលដូចគ្នាដែរតែវាមានដើមចមហ្នឹងយូរណាស់ហើយដែលយើងភ្លេចគិតព្រោះជួនកាលហ្នឹងសួរថាហេតុអីបានយើងឈឺហ្នឹងរកអាហេតុហ្នឹងវាអត់ឃើញដែរដូចខ្ញុំតែងតែសួរថាហេតុអីបានក្រហ្នឹងរកអាហេតុក្រហ្នឹងវាមិនឃើញដែរដូចយ៉ាងហើយបានមនុស្សនឹងមានជំនឿទៅលើអាទិទេពមនុស្សមានជំនឿទៅលើសាសនាផ្សេងផ្សេងនឹងដោយសារតែវាមានហេតុឬក៏អភូតហេតុកើតឡើងដោយចៃដន្យនឹងដែរប៉ុន្តែអភូតហេតុដែលកើតឡើងដោយចៃដន្យយើងតែទៅដឹងហើយថាវាអាចមានមួយក្នុងចំណោមមលានអានឹងលុះត្រាតែអស់ជំរឿហ្មងបានមនុស្សចាប់ផ្ដើមទទួលយកនៅអភូតហេតុនោះប៉ុន្តែប្រសិនបើវាគឺជាហេតុធម្មតាឬមួយក៏យើងហៅថាហេតុដែលកើតឡើងដែលមានផលធម្មតានោះគឺយើងអត់ជឿលើអមូលហេតុអពុទ្ធហេតុទេប៉ុន្តែអ្វីដែលយើងធ្វើឲ្យយើងជឿលើអពុទ្ធហេតុដោយសារតែយើងឃើញអានឹងមានកើតឡើងអញ្ចឹងដើម្បីកុំឲ្យយើងឬមួយក៏យើងអាចកាត់បន្ថយអាជំនឿដោយអត់មានហេតុផលហ្នឹងណាយើងត្រូវស្វែងយល់អំពីរាងកាយខ្លួនយើងនោះខ្ញុំនិយាយតែអំពីបញ្ហាសុខភាពទេពីព្រោះថាសរីរាង្គកាយយើងមួយនេះគឺជាសរីរាង្គកាយដែលងាយឬក៏យើងហៅថាផុយស្រួយបំផុតសម្រាប់បញ្ហាសុខភាពហ្នឹងព្រោះដោយសារតែម្នាក់ណាក៏ឈឺដែរម្នាក់ណាក៏មានបញ្ហាសុខភាពហ្នឹងដែរมันអត់ទេអ្នកណាក៏មានបញ្ហាសុខភាពអ្នកណាក៏ឈឺចឹងដែរអញ្ចឹងនៅពេលណាដែលយើងឈឺហើយខ្ញុំតែងតែប្រាប់ថាយើងនៅពេលណាដែលយើងឈឺយើងភ័យហើយយើងភ័យយើងចាប់ដើមល្ងងតែពេលដែលយើងចាប់ដើមល្ងងនោះយើងបង់លុយបង់កាក់មានប្រាក់ច្រើនមែនទែនប៉ុន្តែជួនកាលនឹងធ្វើមកឲ្យយើងទៅជាទៅទៀតនឹងដោយសារតែការវិនិច្ឆ័យរោគនោះខុសហើយមិនមែននៅតែកម្ពុជាទេនៅអាមេរិកក្នុងមួយឆ្នាំនោះស្លាប់មនុស្សប្រមាណជា 70,000 នាក់ដោយសារតែការឲ្យឬក៏ការវាយតម្លៃទៅលើរោគវិនិច្ឆ័យនោះខុសដោយសារតែការវិនិច្ឆ័យរោគជំងឺនឹងខុសដែលធ្វើឲ្យមនុស្សអាចស្លាប់បានប៉ុន្តែប្រសិនបើយើង
ប្រសិនបើយើងសិក្សាជាប្រព័ន្ធរាងកាយវិញយើងនឹងដឹងអំពីដំណើរនៃការប្រព្រឹត្តទៅរបស់រាងកាយរបស់យើងហើយយើងអាចធ្វើឲ្យរាងកាយយើងជាបានតាមរយៈការសម្រួលប្រព័ន្ធរាងកាយនោះឡើងវិញព្រោះជំងឺដែលមានភាពរ៉ាំរ៉ៃជំងឺដែលមានភាពរ៉ាំរ៉ៃគឺជាជំងឺដែលកើតឡើងដោយសារតែអតុល្យភាពនៅក្នុងប្រព័ន្ធរាងកាយនោះឯងគឺជាជំងឺដែលកើតឡើងដោយសារអតុល្យភាពនៅក្នុងប្រព័ន្ធរាងកាយអញ្ចឹងកាលណាយើងមានអតុល្យភាពនៅក្នុងប្រព័ន្ធរាងកាយអាភាពរ៉ាំរ៉ៃនឹងវាកើតឡើងពួកយើងតែងតែឃើញហើយអ្នកខ្លះគាត់ឈឺរ៉ាំរ៉ៃទៅតទៅតអូមានបញ្ហាសួតអលៀកសួតនេះទីអលៀកសួតក្អកអលៀកសួតអូជួនកាលនឹងមានបញ្ហាបេះដូងទៅតទៅតអញ្ចឹងណាបាទព្រោះតាមប៉ុន្តែពេលណាដែលគាត់មានបញ្ហាសួតគេដាក់ថ្នាំឲ្យគាត់បន្តិចទៅគាត់ថាអូធូរសួតនឹងគាត់ជាតែមកសន្ទុះក្រោមមានអាបញ្ហាអីកើតឡើងទៅទៀតយ៉ាងណាអញ្ចឹងអាការដែលមានហេតុច្រើនណាជំងឺច្រើនដែលយើងនិយាយថាជំងឺច្រើនណាបាទអ្នកហ្នឹងគឺជាអ្នកដែលមានបញ្ហាក្រាំរ៉ៃហើយជំងឺគាត់តាពិតអត់ច្រើនទេតែអារោគសញ្ញាដែលឲ្យគាត់នោះវាច្រើនអូជួនកាលទៅឲ្យគេពិនិត្យមើលអាឈាមនោះមានជាតិពុលផងណាអូគាត់មានអាលៀកសួតនោះផងជួនកាលនោះអាលៀកបេះដូងឬមួយក៏បេះដូងនោះចំហនោះផងជួនកាលនោះប្រើសបេះដូងនោះដំណើរការមិនប្រក្រតីផងអូជួនកាលនោះអាប្របាកដេកលក់នោះផងណាជួនកាលនោះអាថប់ទាំងហើមនឹងផងចុកដៃចុកជើងនោះផងអញ្ចឹងដល់ពេលដែលគាត់អង្គុយរៀបរាប់មួយថ្ងៃមួយល្ងាចឲ្យគេស្ដាប់ទៅគេថាអូខ្ញុំជួសឈាមឃើញចេះតទៅទៀតអាហ្នឹងដល់ពេលដែលឲ្យគេចាប់ដើមដាក់អូអានេះមួយអានេះមួយនេះមួយអញ្ចឹងបើសិនជាយើងគិតពីឆ្នាំពីច្រើនតែអស់លោកលោកស្រីលោកយាយលោកតាត្រូវស្គាល់អំពីអាការៈនៃជំងឺពោះជំងឺមួយផ្ដល់អាការៈឲ្យយើង10ដែលយើងនិយាយថាយើងមានភាពរ៉ាំរ៉ៃនោះជួនកាលយើងឈឺតែមួយទេប៉ុន្តែនៅពេលណាដែលរោគសញ្ញាផ្ដល់ឲ្យយើង10យើងនាំគ្នាអង្គុយមើលរោគសញ្ញាអញ្ចឹងអាហ្នឹងឯងដែលធ្វើឲ្យយើងមានភាពរ៉ាំរ៉ៃច្រើនហើយនៅពេលណាដែលយើងតែងតែឃើញថាហេបើផឹកបាត់មួយចេញមួយផឹកបាត់មួយចេញមួយបន្តកន្ទុយគ្នាអញ្ចឹងមួយថ្ងៃមិនបាច់ធ្វើអីខិតទៅផឹកថ្នាំរបស់អាហ្នឹងដែលសារតែយើងនឹងរោគមូលហេតុចម្បងនៃការដែលនាំឲ្យឈឺនឹងអត់ឃើញហើយរាងកាយរបស់មនុស្សតាមពិតសាមញ្ញណាស់ហើយក៏ស្មុគស្មាញណាស់ដែរសាមញ្ញត្រង់ថាយើងអត់ត្រូវការម៉ាស៊ីនកុំព្យូទ័រដើម្បីលាយប្រសិនបើយើងចង់ឲ្យរាងកាយយើងទទួលបានសារធាតុចិញ្ចឹមមិនដូចគេប្រើឯងចង់ធ្វើសំណង់ទៅប្រើម៉ាស៊ីនបាយអលាយបាយអទៅបានសរសក្រាច់ស៊ីម៉ង់អីទៅទៅបានវាទៅជាລະបាយបាយអបានយើងរាងកាយយើងអត់ត្រូវការអញ្ចឹងទេចង់ញ៉ាំអីញ៉ាំរកឲ្យទៅចូលទៅក្នុងមាត់ហ្នឹងហើយគឺមិនបាច់រើសថាអូឥឡូវអាហារនេះគួរញ៉ាំអាហារនោះយ៉ាងម៉េចតែដាក់ចូលទៅហើយរួចដូចគ្នាតែដល់ចេញមកវិញហ្នឹងគឺដូចគ្នាទោះបីជាអស់លោកលោកស្រីលោកយាយលោកតាទទួលទានបន្លែក្តីត្រីក្តីសាច់ក្តីបាយក្តីអាកាសំណល់នោះវាចេញមកដូចតែគ្នាឈ្មោះតែមួយទេអាត្រីនឹងវាឈ្មោះផ្សេងណាអាសាច់នឹងវាឈ្មោះផ្សេងទៅអាសឡោឈ្មោះផ្សេងប៉ុន្តែដល់ចេញមកវិញសំខាន់បំផុតគឺចេញឈ្មោះតែមួយគត់អញ្ចឹងណាអាដូចមន់អញ្ចឹងគេថាមនុស្សនៅពេលណាដែលនៅរស់ឈ្មោះច្រើនដល់ស្លាប់ទៅឈ្មោះតែមួយគត់គឺខ្មោចអាមន់គេថាអេគេអត់មានឈ្មោះទេពេលដែលគេរស់តែដល់ងាប់ទៅវិញគឺឈ្មោះគេច្រើន
មានអាមន់អាំងផងមន់ជៀនផងមន់ស្ងោអញ្ចឹងគឺឈ្មោះគេច្រើនប៉ុន្តែវាខុសគ្នាពីរាងកាយរបស់យើងនេះដែលយើងទទួលទានអាហារដែលមានឈ្មោះច្រើនដល់ចេញមកវិញឈ្មោះតែមួយហើយមានសន្តានមិនខុសគ្នាទេមានសន្តានមិនខុសគ្នាទេអញ្ចឹងកន្លែងហ្នឹងដែរខ្ញុំជម្រាបអស់លោកលោកស្រីលោកយាយលោកតាថារាងកាយយើងសាមញ្ញណាប៉ុន្តែក៏ស្មុគស្មាញដែរសាមញ្ញត្រង់ថាយើងអាចទទួលទានរាងកាយយើងត្រូវការតែទឹកអាហារអុកស៊ីហ្សែនហើយនឹងការសម្រាករាងកាយយើងត្រូវការតែកត្តា4នឹងគត់គ្រប់គ្នាអ្នកណាក៏ត្រូវការគ្រប់គ្នាដែរប៉ុន្តែអ្វីដែលយើងនិយាយថារាងកាយយើងស្មុគស្មាញនោះការបញ្ចូលអាហារឬក៏ការទទួលយកនៅកត្តា4នេះធ្វើឲ្យរាងកាយយើងមានជំងឺខុសគ្នាដែលជំងឺនោះវាមានភាពស្មុគស្មាញចាក់ស្រេះជួនកាលនឹងដោះមិនចេញទៅទៀតពលរដ្ឋសាតកោសិការាងកាយជាង1000លានគឺជាអ្នកដែលត្រូវសម្រេចចិត្តក្នុងការបង្កើតនូវសារធាតុចិញ្ចឹមឲ្យរាងកាយធ្វើឲ្យរាងកាយនេះទទួលបាននូវសារធាតុចិញ្ចឹមរុញការសំណល់ចេញណាអញ្ចឹងដើម្បីអនុវត្តឲ្យបានអរុញការសំណល់ចេញឲ្យមានលក្ខណៈដូចគ្នានោះអានោះវាគឺជារឿងមួយដែលលំបាកណាស់អើបើឆ្នៃរបស់មួយឲ្យវាមានឈ្មោះច្រើនវាមិនសំខាន់ទេប៉ុន្តែអាការបញ្ចូលរបស់មួយឲ្យមកតែឈ្មោះតែមួយនេះដែលវាលំបាកវាលំបាកអញ្ចឹងអាកន្លែងហ្នឹងដែលយើងត្រូវគិតត្រូវពិចារណាថាតើវារៀងកាយយើងនោះដំណើរការបែបណាដើម្បីរុញបានកាកសំណល់នេះដំណើរការបែបណាដើម្បីផ្គត់ផ្គង់សារធាតុចិញ្ចឹមអញ្ចឹងប្រសិនបើយើងគ្រាន់តែពិចារណាទៅលើរាងកាយយើងមួយចំនួនណាយើងអាចទទួលបានផលច្រើនមែនទែនរាងកាយយើងអាចមានសុខភាពល្អប្រសិនបើយើងមិនព្យាយាមបំផ្លាញវាហើយការដែលមិនបំផ្លាញហ្នឹងអស់លោកលោកស្រីលោកយាយលោកតាត្រូវជ្រាបថាមិនមែនការបំផ្លាញរាងកាយតាមរយៈការផឹកស្រាផឹកបៀតែប៉ុណ្្នឹងឯណាមនុស្សបំផ្លាញរាងកាយខ្លួនឯងនេះក្នុងរូបភាពច្រើនសែនច្រើនអង្គុយលេង Facebook ហួសហេតុពេកក៏បំផ្លាញរាងកាយអូមិនខ្ជិលសម្រាកសោះក៏បំផ្លាញរាងកាយអាចទទួលទានអាហារដោយមិនដឹងពីរបៀបនៃការទទួលទាននឹងក៏បំផ្លាញរាងកាយពួកមិនដឹងថាតើរាងកាយយើងវាអនុវត្តម៉េចហើយយើងគួរតែទទួលទានម៉េចដើម្បីឲ្យវាត្រូវនោះកន្លែងនោះហើយដែលជាទៀមទាឲ្យយើងនឹងមានការសិក្សាស្រាវជ្រាវឬមួយក៏មានការស្វែងយល់អំពីសារៈរាងកាយដ៏សំខាន់នេះហើយនៅលើលោកនេះអត់មានអ្នកណារស់នៅយើងចិត្តយើងឬក៏ជាមួយយើងជាងរាងកាយយើងទេប្តីប្រពន្ធរស់នៅជាមួយគ្នាអាចបែកគ្នាអាចទៅនៅកន្លែងនេះទៅនៅកន្លែងនោះតែរាងកាយយើងមិនអាចទៅណាឆ្ងាយពីយើងទេប៉ុន្តែហេតុអីបានមនុស្សយើងមិនស្រឡាញ់រាងកាយខ្លួនឯងមិនស្រឡាញ់រាងកាយខ្លួនឯងហើយគ្រប់គ្នាទាំងអស់អស់លោកលោកស្រីលោកយាយលោកតាខ្ញុំនិយាយថាគ្រប់គ្នាទាំងអស់តែងតែមិនពេញចិត្តនឹងសរីរាងកាយខ្លួនឯងពោលហេតុផលអីដែលខ្ញុំនិយាយអញ្ចឹងម្នាក់ណាក៏ដោយក៏គាត់តែតែឃើញអ្នកដតីស្អាតជាងដែរអ្នកណាក៏ដោយអានឹងខ្ញុំមិនដឹងថាប្រពន្ធលោកឃើញអញ្ចឹងដែរមិនអត់ទេខ្ញុំមិនដឹងប៉ុន្តែរួមទាំងប្រសង់ផងដែរឃើញគេនឹងស្អាតឃើញគេនឹងសង្ហាណែអញ្ចឹងអ្នកណាក៏ដោយក៏ឃើញតែអ្នកដតីស្អាតជាងខ្លួនឯងដែរអញ្ចឹងនៅពេលណាដែលគាត់ឃើញអ្នកដតីស្អាតជាងខ្លួនគាត់បញ្ជាក់ថាគាត់ហ្នឹងមិនចាប់អារម្មណ៍នឹងការថែទាំរាងកាយគាត់ទេនៅប៉ៅគាត់ចង់ឲ្យកែរាងកាយគាត់នឹងឲ្យទៅដូចគេអញ្ចឹងហ่ะប៉ុន្តែលទ្ធផលចេញបដាបដារឿងកែនោះណា
អាការរាងកាយខ្លួនឯងដូចគេនឹងលទ្ធផលចេញបដាបដាហើយ Michael Jackson ស្លាប់បាត់ទៅ Angelina Jolie នេះក៏ពងតែមហារាជអញ្ចឹងអានឹងយើងនិយាយអ្នកល្បីល្បីតែអ្នកអត់ល្បីច្រើនទៀតណាក្រៅពីហ្នឹងក្រុមតារាយើងហ្នឹងក៏មិនតិចដែរណាដល់ពេលណាដែលអញ្ចឹងទៅក៏បាត់ឈ្មោះជាងធឹងឈឹងជាងទៅអញ្ចឹងអាហ្នឹងគឺលទ្ធផលនៃការដែលមិនស្រឡាញ់រាងកាយខ្លួនឯងអញ្ចឹងកាលណាយើងអត់ស្រឡាញ់រាងកាយខ្លួនយើងអត់បានគិតអំពីការសម្រួលរាងកាយទេនៅពេលណាដែលយើងមិនបានគិតអំពីការសម្រួលរាងកាយភាពប្រទាំងប្រទើសនៅក្នុងរាងកាយកើនឡើងអញ្ចឹងនៅពេលដែលវាកើនឡើងវានឹងផ្ដល់ឧបសគ្គច្រើនដល់រាងកាយរបស់យើងនៅឡើយនេះដែលសារតែសំណួរយើងនៅសល់ច្រើនយើងចាប់ផ្ដើមសំណួរបានតែអស់លោកស្រីលោកយាយលោកតានៅតែអាចសួរបានប្រសិនបើមានចម្ងល់លេខទូរស័ព្ទគឺ3ប្រព័ន្ធគ្រប់បញ្ហាឈឺទាំងអស់ដែលមាននៅក្នុងរាងកាយមិនថាឈឺអីជាឈឺអីទេពីចុងសក់ដល់ចុងជើងនឹងចង់សួរតែឈឺកន្លែងណាហេតុអីអាចសួរបានលេខទូរស័ព្ទគឺ016 822 823 099 822 823 និង060 822 823លេខទូរស័ព្ទ3ប្រព័ន្ធនេះគឺមានលេខដូចគ្នាខុសគ្នាតែក្បាលទេហើយបើសិនជាខលអត់ចូលសូមមេត្តាព្យាយាមពូជូកាលហ្នឹងគេមិនមែនតែយើងចង់ដឹងណាគេក៏ចង់ដឹងដែរជំងឺពូអ្នកណាក៏ឈឺដែរតែឥឡូវយើងអាចចាប់ដើមបានជាមួយនឹងសម្បួរបាទយើងទៅបងសេនៅខណ្ឌច្បារអំពៅលោកគ្រូគាត់មានអាយុ32ឆ្នាំគាត់មានអាការៈនៅពេលដែលគាត់ធ្វើការងារច្រើនឬក៏ប្រឹងធ្វើវាមានអាការៈឆាប់ហត់បាទហើយធ្វើអត់បានការច្រើនមិនឆាប់ហត់ឆាប់ហត់ហើយបេះដូងគាត់ញ័រលុតជាងពីស្អីទៀតបាទហើយទី2គាត់មានអាការៈខឹងគេច្រើនក៏មានបញ្ហាបែបហ្នឹងទី3ឲ្យទៅប្របាក់ចិត្តច្រើនព្រួយលេចព្រួយកើតដេកអលក់ក៏មានបញ្ហាអាញ័របេះដូងហ្នឹងចង់ធ្លាចាញ់មកហើយហើយញ័រសាច់អីមកស្ទុះបែកញឹកតិចដាច់ជាក់ជើងចង់សន្លប់ចង់សន្លប់ហើយចាប់កោខ្យល់បាទហើយការបត់ជើងមកគាត់ក៏ថាបត់ជើងល្អទេប៉ុន្តែជួងកាលហ្នឹងជួបបន្ទប់ទឹកយូរបាទហើយជួងកាលមួយថ្ងៃ2ដងក៏មាន3ដងក៏មានដែរជួនអញ្ចឹងទៅប៉ុន្តែរដូវរបស់គាត់ល្អទេគ្រូតើអាការៈនេះជាជំងឺអីដែរជាទូទៅប្រសិនបើគាត់ឲ្យគេមើលគេប្រកាសជាថាគាត់មានបញ្ហាជំងឺបេះដូងហើយបាទអាការៈបេះដូងហ្នឹងមិនមែនជំងឺបេះដូងទេអាការៈបេះដូងអញ្ចឹងហើយគេឲ្យគាត់ទទួលទានថ្នាំសម្រួលបេះដូងណាចង្វាក់បេះដូងឬក៏ជួងកាលគេឲ្យគាត់ទទួលទានថ្នាំសម្រួលអារម្មណ៍ទៅគាត់ធូរទៅអញ្ចឹងអាហ្នឹងបើសិនជានៅក្នុងលក្ខខណ្ឌរាងកាយគេចែកចែងជាបញ្ហា2បញ្ហាទី1ដែលតាក់ទងទៅនឹងប្រព័ន្ធសរសៃប្រសាទគេអាចហៅថាជាជំងឺ stress អញ្ចឹងនៅពេលណាដែលយើងមានបញ្ហា stress អារម្មណ៍របស់យើងមួម៉ៅអារម្មណ៍របស់យើងក្តៅក្រហាយអារម្មណ៍របស់យើងមិនល្អណែនៅពេលណាដែលអារម្មណ៍របស់យើងមិនល្អជាតិពុលនៅក្នុងរាងកាយចាប់ផ្ដើមផលិតឡើងពុំមូលហេតុដល់ពេលណាដែលអារម្មណ៍មិនល្អនឹងអាអូតូអ៊ីមយូនស៊ីស្តមនឹងវាដូចប្រឆាំងគ្នាចឹងបើសិនជាយើងក៏លេខមើលទៅក្នុងគ្រឿងចាក់វិញណាបាទនៅពេលណាដែលប្រព័ន្ធដំណើរការមិនល្អគឺស្ពឺរបស់ម៉ាស៊ីននឹងអស់មកស៊ីខ្ទេចចឹងមកបាទចឹងនៅពេលណាដែលស្ពឺរបស់ម៉ាស៊ីននេះវាខូចវាដូចគ្នានឹងរាងកាយរបស់យើងដែរ
នៅពេលណាដែល autoimmune system នេះវាធ្វើហើយវានឹងចាប់ផ្ដើមផលិតនៅសារធាតុពុលនៅក្នុងរាងកាយហេតុផលនឹងហើយដែលកត្តាចាំបាច់កាន់ជាការចាំបាច់ណាប្រសិនបើមានកត្តានឹងកើតឡើងខ្លួនឯងអាចញ៉ាំទឹកធម្មតាមួយកែវទឹកធម្មតាណាទឹកយើងទឹកសុទ្ធហ្នឹងណាញ៉ាំទឹកហ្នឹងមួយកែវទៅមកសន្ទុះក្រោយមកក៏ដៃធួសួរថាម៉េចបានទឹកសុទ្ធហ្នឹងអាចដោះស្រាយបញ្ហាបាននៅពេលណាដែលយើងមានបញ្ហាទសៃប្រសាទនឹងកើតឡើង autoimmune system ចាប់ដើមធ្វើការវាចាប់ដើមផលិតឧស្ម័នពុលនៅក្នុងទឹកមានអុកស៊ីសែនដែលជាឧស្ម័នសំខាន់នៅក្នុងការសម្អាតឧស្ម័នពុលហ្នឹងចាប់យកឧស្ម័នពុលហ្នឹងឲ្យចេញមកក្រៅតាមទឹកនោះអញ្ចឹងនៅពេលណាដែលបងឯងមានអាការៈទាំងអស់ហ្នឹងបងឯងអង្គុយឲ្យស្រួលហើយបងញ៉ាំទឹកទោះបីជាខឹងគេប៉ុណ្ណាក៏ដោយញ៉ាំទឹកមកកៅទៅធូរអត់មានបញ្ហាដល់បេះដូងទេករណីទី2រាងកាយបងឯងអាចបត់ជើងស្រួលអាចមកឈាមរដូវស្រួលប៉ុន្តែមិនប្រកាសថាបងឯងញ៉ាំទឹកបានល្អទេព្រោះនៅពេលណាដែលរាងកាយរបស់យើងខ្វះទឹកនៅពេលណាដែលរាងកាយយើងខ្វះទឹករាងកាយយើងនេះនឹងមានឧស្ម័នពុលឬក៏សារធាតុពុលនៅក្នុងនោះសារធាតុពុលនោះហើយគឺជាអ្នកដែលមានផលអវិជ្ជមានឬប្រទាំងផ្ទើសដល់ចលនាជីវិតនៅក្នុងរាងកាយព្រោះអញ្ចេះនៅពេលណាដែលរាងកាយយើងខ្វះទឹកឈាមរបស់យើងនេះឬក៏តម្រងនោមរបស់យើងនេះវាចង់សម្អាតជាតិពុលក៏សម្អាតអត់បានដែរព្រោះអស់លោកលោកស្រីលោកយាយលោកតាត្រូវជ្រាបថាឈាមរបស់យើងនៅពេលណាដែលរុញសារធាតុចិញ្ចឹមទៅឲ្យគេហើយវាចាប់ដើមកោខ្មៅអញ្ចឹងនៅពេលដែលវាខ្មៅវាត្រូវរុញទៅខាងក្រោមឲ្យតម្រងនោមនោះច្រោះឲ្យវាច្រោះយកជាតិពុលនឹងទៅក្នុងទឹកនោមទៅដើម្បីរុញនៅដាក់នៅយើងហៅថាឲ្យឈាមនោះល្អឡើងវិញប៉ុន្តែធ្វើម៉េចដើម្បីសម្អាតជាតិពុលបានពីព្រោះថាអ្វីដែលយើងត្រូវមាននោះគឺតុល្យភាពឈាមនៅក្នុងរាងកាយតល់យៈភាពឈាមនៅក្នុងរាងកាយអញ្ចឹងឧទាហរណ៍ថាជ្រៀងកាយយើងមានឈាម10លីត្រឈាម10លីត្រហ្នឹងវាត្រូវនៅរក្សាឈាម10លីត្រហ្នឹងអញ្ចឹងប្រសិនបើយើងអត់ញ៉ាំទឹកវាច្រោះអាឈាម10លីត្រហ្នឹងដដែលដដែលទៅវាធ្វើឲ្យក្តៅមែនទែនហើយវាធ្វើឲ្យរាងកាយហ្នឹងខ្វះទឹករាងកាយខ្វះទឹកជួយការទាយើងឲ្យយើងស្រេកទឹកប៉ុន្តែនៅពេលណាដែលយើងអត់ផឹកនៅពេលណាដែលយើងអត់ផឹករាងកាយយើងឈប់ទាមកឈប់ទាហ្មងចាប់ដើមឆ្នៃខ្លួនឯងអញ្ចឹងដល់ពេលដែលឆ្នៃខ្លួនឯងកម្រិតឈាមចាប់ដើមខាប់ឡើងដែលធ្វើឲ្យយើងឃើញថាអីឈាមខាប់ឬក៏ឈាមនឹងមានជាតិពុលច្រើនអញ្ចឹងមានតែទឹកមួយគត់ជាដំណោះស្រាយដែលជួយឲ្យបងឯងធូរបានបងឯងញ៉ាំទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃហើយប្រសិនបើនៅក្នុងរាងកាយយើងក្រៅពីបេះដូងនឹងមានបញ្ហាអីទៀតឈឺក្បាលវិលមុខឬមួយក៏អារម្មណ៍មិនល្អនឹងគឺការឡើងដសារតែរាងកាយមានជាតិពុលដោយសារខ្វះទឹកនឹងឯងអញ្ចឹងបងឯងគ្រាន់តែព្យាយាមក្នុងការញ៉ាំទឹកម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចឲ្យបាន3លីត្រក្នុងមួយថ្ងៃរាងកាយនេះនឹងធូរនៅពេលណាដែលរាងកាយធូរហើយអាលោកលោកស្រីលោកយាយលោកតាត្រូវជ្រាបចេះជួនកាលអ្នកខ្លះគាត់អនុវត្តវិធានដែលខ្ញុំប្រាប់ទៅមានប្រតិកម្មត្រឡប់បាទមានប្រតិកម្មត្រឡប់មិននៅពេលណាដែលបេះដូងរបស់គាត់ល្អអចាប់ដើមលាងសម្អាតជាតិពុលគាត់ចាប់ដើមញ៉ាំទឹកបានហើយបេះដូងគាត់នេះវាចាប់ដើមជួសជុលនឹងព្យាបាលខ្លួនឯងអញ្ចឹងស្រាប់តែអត់មានរឿងអីចាប់ដើមញ័រខ្លួនហ្មងបាទអត់មានភ័យអត់មានញ័រអត់មានអីទាំងអស់ស្រាប់តែញ័រខ្លួនហ្មងនោះដោយសារតែបេះដូងនឹងចាប់ដើមជួសជុលនឹងព្យាបាលខ្លួនឯង
អញ្ចឹងសូមភ្ជាប់នឹងសំណួររបស់លោកគ្រូមិញសំណួរមួយភ្ជាប់នឹងចម្លើយលោកគ្រូមិញដែលវាប្រតិកម្មត្រឡប់មកវិញគ្រូអូនស្រីនៅខាងសង្កាត់ប្រទេសឡានខណ្ឌពោធិ៍សែនជ័យនេះក៏ក្រោយពីស្អប់កម្មវិធីគាត់ទទួលទានទឹកបានឡកទិញធុងខែនមួយទៅទៀតណាគ្រូហើយរាងកាយគាត់មានអាការៈនឹងគាត់ដឹងនៅពេលគាត់ទទួលទានទឹកតាមស្រួលអញ្ចឹងទៅរដូវគាត់នឹងក៏មកបានល្អមុនធ្លាប់រាំងធ្លាប់អីល្អអត់អួលណាស្រាប់តែគាត់ទទួលទានទឹកទៅបានមួយរយៈមកដំណើរការរបស់រាងកាយគាត់ល្អប៉ុន្តែរាងកាយគាត់ក្រោយពីល្អមកមានអាការៈរៀងញ័ររៀងអីអញ្ចឹងដែរគ្រូប៉ុន្តែបន្ទាប់ពីញ័រមកវាចាប់ផ្ដើមរញ្ជិញមុនឲ្យកទឹះពេញមុខបាទតើអានឹងយ៉ាងម៉េចដែរថ្ងៃនោះឲ្យខ្ញុំជម្រាបបាទអញ្ចឹងអានឹងគឺជាប្រតិកម្មរបស់រាងកាយពូមុនដំបងខ្ញុំមុនដំបងមិនក៏មិនធ្វើបាទថាគ្នាធ្វើអីមុនដំបងទប់ទៅខ្លួនមិនរួចផងហើយវាមិនខុសពីសម័យប៉ុលពតទេណាបាទហើយជុំមិនបានឲ្យក្មេងស្ពាយកំភ្លើងឲ្យវាយចោលអញ្ចឹងឲ្យជុំមានកម្លាំងណាស់តវាក្មេងតែយើងវាអត់កម្លាំងយើងចង់ធ្វើអីក៏អត់បានដែរដូចគ្នារាងកាយយើងដូចគ្នាអញ្ចឹងនៅពេលណាដែលរាងកាយយើងនៅពេលណាដែលយើងញ៉ាំទឹកបានល្អអាជាតិពុលវាចាប់ដើមចេញមកហើយហ្នឹងអាហ្នឹងវាចាប់ដើមដល់ពេលវាត្រូវជួសជុលខ្លួនឯងអញ្ចឹងនៅពេលដែលជួសជុលខ្លួនឯងអាប្រតិកម្មត្រឡប់ហ្នឹងកើតឡើងហេតុផលហ្នឹងហើយដែលអស់លោកលោកស្រីយល់តាតែងទៅលឺសារហេគ្រាន់តែអនុវត្តវិធាន4សោះវាចាប់ដើមមានអានេះមានអនុកើតឡើងព្រោះវិធាន4ដែលខ្ញុំបានជម្រាបនេះគឺជាវិធានដែលរាងកាយចង់បានឬក៏ត្រូវការអញ្ចឹងដល់ពេលណាដែលរាងកាយទទួលបានតម្រូវការវាចាប់ផ្ដើមព្យាបាលយើងព្រោះអស់លោកលោកស្រីលោកតាត្រូវជ្រាបថាអ្នកដែលព្យាបាលយើងពិតប្រាកដគឺរាងកាយយើងនឹងឯងប៉ុន្តែសួរថាម៉េចបានរាងកាយយើងព្យាបាលយើងមិនជារងហ្នឹងដោយសារតែយើងមិនដែលបានអនុញ្ញាតឲ្យរាងកាយព្យាបាលខ្លួនឯងទេយើងតែងតែគិតថាថ្នាំឬក៏អ្នកដទៃជាអ្នកព្យាបាលយើងតាមពិតរាងកាយយើងទេជាអ្នកព្យាបាលខ្លួនឯងជាស្ដាយណាស់នៅពេលណាដែលយើងអនុវត្តវិធានល្អនៅពេលណាដែលយើងអនុញ្ញាតឲ្យរាងកាយធ្វើការរាងកាយចេះធ្វើការហើយចាប់ផ្ដើមធ្វើការឲ្យយើងបានល្អទៀតផងព្រោះរាងកាយរបស់យើងមួយនេះវាមានភាពវាមានអាសាច់ដុំអាឆន្ទៈហ្នឹងវាច្រើនអាចន្ទៈហ្នឹងបានន័យថាជាសាច់ដុំដែលគ្មានការបញ្ជាពីប្រព័ន្ធសរសៃប្រសាទទេគឺជាដំណើរការស្វ័យប្រវត្តិដោយក្រពះយើងអញ្ចឹងមានសាច់ដុំអាចន្ទៈការណាឲ្យតែអាហារចូលទៅដល់ក្នុងក្រពះគឺក្រពះចាប់ដើមអាហាររំលាយធ្វើអាហារពុកផុយដោយមិនចាំបាច់ការបញ្ជារបស់ប្រព័ន្ធសរសៃប្រសាទទេអញ្ចឹងណាអាហ្នឹងដែរដែលគេហៅថាជាការដំណើរការដោយស្វ័យប្រវត្តិព្រោះនៅក្នុងរាងកាយយើងមានម៉ាស៊ីនស្វ័យប្រវត្តិច្រើនណាស់អញ្ចឹងការអនុវត្តនៅវិធានដែលខ្ញុំបានជម្រាបជួនកាលយើងគិតថាសាមញ្ញប៉ុន្តែពិតណាស់ថារាងកាយយើងត្រូវការមែនទែនដើម្បីធ្វើការងារអញ្ចឹងដល់ពេលដែលគ្រាន់តែអនុវត្តវិធានហ្នឹងទៅធ្វើឲ្យយើងធូរធ្វើឲ្យយើងមានអារម្មណ៍ថារាងកាយយើងនេះហាក់បីដូចជាជាអញ្ចឹងដោយមិនចាំបាច់ទទួលទានត្រាំទេហើយអស់លោកលោកស្រីលោកយុវតាក៏ត្រូវជ្រាបដែរថាប្រសិនបើនៅលើលោកនេះថ្នាំព្យាបាលមនុស្សបានមនុស្សលែងស្លាប់ហើយអញ្ចឹងអ្នកដែលព្យាបាលយើងពិតប្រាកដគឺរាងកាយយើងខ្លួនឯងប៉ុន្តែយើងដែលជាម្ចាស់រាងកាយជួនកាលមិនអនុញ្ញាតឲ្យគ្នាព្យាបាលផងតែជួនកាលហ្នឹងបង្អាក់ដល់ដំណើរការនៃការព្យាបាលរបស់គ្នាទៀតផងដែលធ្វើឲ្យយើងលំបាកជាអញ្ចឹងបងឯងនៅច្បារអំពើមិននេះប្រសិនបើបងឯងចង់ជាផ្នែកគ្រាន់តែធ្វើតាមអ្វីដែលខ្ញុំប្រាប់ទៅញ៉ាំទឹកម្ដងបន្តិចឲ្យបាន3លីត្រក្នុងមួយថ្ងៃ
ហើយបើមានអារម្មណ៍មិនល្អបើញ៉ាំទឹកមួយកែវញ៉ាំទឹកធម្មតាហ្នឹងមួយកែវចូលទៅមិនសន្ទុះក្រោយមកធូរហើយកាលណាបានអារម្មណ៍ធូរហើយបានការងារនឹងហើយចាំមានរឿងអីទៀតចាំសួរគ្នាក្រោយទៀតខ្ញុំនឹងជម្រាបបន្តទៅទៀតប្រសិនបើរឿងកាយនេះមានប្រតិកម្មអីអីតទៅទៀតបានអញ្ចឹងណាអញ្ញាតសម្រាប់ផលិតសិនមុននឹងយើងបន្តសំណួរតើអស់លោកលោកស្រីលោកយាយលោកតានៅតែអាចចូលរួមបាននៅក្នុងកម្មវិធីនេះតាមរយៈលេខ016 822 823 099 822 823 និង 060 822 823